សួស្តីអ្នកទាំងអស់គ្នាឧបករណ៍លេង game ស្វីតថ្មីរបស់ក្រុមហ៊ុន Nintendo បានបង្ហាញ controller ថ្មីដោយ POWERA Nintendo Switch ត្រូវបានកំណត់បង្កើតជាមួយនឹង controller ថ្មីជាមួយនឹងឧបករណ៍ wireless ដែលស្របតាមមូលដ្ឋានរបស់ Cuphead controller ថ្មីមានអង្កត់ចិត្តនៃអក្សររបស់ game ជាមួយនឹងចលនាខ្លះៗនិងចម្រុះពណ៌ផងដែរយ៉ាងណាមិញវាជាជម្រើសដ៏ល្អសម្រាប់អ្នក control នៅ Cuphead ផងដែរសម្រាប់អ្នកដែលមិនស្គាល់នៅ wireless controller ដែលបំពាក់ជាមួយនឹងថាមពលអគ្គិសនីគឺវាស្រដៀងទៅនឹង Nintendo Switch Pro controller បន្តិចបន្តួចផងដែរអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺវាមិនដំណើរការជាមួយនឹង Amido នោះទេទោះជាយ៉ាងណាក៏ដោយមានការលើកលែងនៅពេលដែល controller ថ្មីមានតម្លៃថោកជាង$10នៃ controller Pro ផងដែរដោយវិជាប្រយោជន៍របស់ Cuphead បានធ្វើឲ្យមានការយល់ដឹងនៅក្នុងការជម្រើសប្រភេទនេះផងដែរនៅឆ្នាំ2017 Cuphead ទទួលបានការភ្ញាក់ផ្អើលជោគជ័យនៅលើវិស័យ game ផងដែរ Cuphead បានចាប់ផ្ដើមជីវិតថ្មីជាមួយនឹង Xbox ផ្លេចមុខប៉ុន្តែជ្រកនៅក្រោមក្រុមហ៊ុន Nintendo ឧបករណ៍ wireless controller Cuphead បានចេញនៅថ្ងៃទី15ខែធ្នូនៅក្នុងតម្លៃ$49.99 គួរបញ្ជាក់ថាតម្លៃមានការប្រែប្រួលនៅតាមប្រទេសនីមួយៗផងដែរពីខ្ញុំបាទឌីម៉ង់ PCFU Esports League Cambodia